ចា៎អ្នកញ៉ាត់គ្រប់នឹងជម្រាបសួរអស់លោកលោកស្រីនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាក្រោយអតីតគូស្នេហ៍ទំលាយថាខាងស្រីក្បត់ទៅយកជនទី3ស្រាប់តែពេលនេះខាងស្រីចេញមុខឆ្លើយតបទៅវិញថាចា៎ជាការពិតណាស់ដែលកាលពីពេលថ្មីថ្មីនេះចាំមហាជនជាច្រើនមានការភញាក់ផ្អើលនិងក្តុកក្តួលចិត្តខ្លាំងចាក្រោយបរមនីបានបង្ហោះសារមួយឃ្លាយ៉ាងវែងរៀបរាប់រឿងដែលខ្លួនបានឆ្លងកាត់ជាមួយនឹងគូស្នេហ៍មក5ឆ្នាំចាជាមួយគ្នាជួបរឿងជាច្រើនជាមួយគ្នាតាំងពីគ្មានអ្វីសោះចារហូតមានបានដល់ថ្ងៃនេះចាចុងក្រោយខាងស្រីបែរជាក្បត់ទៅតាក់ទងនឹងជនទី3ចាចោលខ្លួននេះបើតាមរយៈការរៀបរាប់ពីបរិមម្នាក់នោះបានរៀបរាប់បែបនេះថាហេតុអីអូនបំភ្លេចគ្រាលំបាកវេទនាដែលយើងតស៊ូឆ្លងកាត់ជាមួយគ្នាយើងចាប់ដៃគ្នាតាំងពីកវេកកឆ្នាំលុះឆ្លងកាត់ឧបសគ្គគ្រាលំបាករហូតមានថ្ងៃនេះចាហេតុអីពេលនេះអូនក្បត់បងចាអូនចោលបងអូនចោលទាំងអនុសាវរីយ៍រយៈពេល75ឆ្នាំកន្លងមកនេះចាយើងមានឡានមានផ្ទះចាមានរបស់របរគ្រប់យ៉ាងដែលអូនចង់បានតែពេលចាមានរបស់គ្រប់យ៉ាងអូនបែរជាបំភ្លេចគ្រាកំសត់ដែលធ្លាប់ហែលឆ្លងជាមួយគ្នាបងកំសត់ណាស់ពេលលំបាកបងកាន់ដៃអូនឆ្លងកាត់ឧបសគ្គគ្រប់យ៉ាងចាផ្ទុយទៅវិញពេលមានគ្រប់យ៉ាងអូនទាត់បងចោលចាទៅមានអ្នកថ្មីចាមាក់ប៉ាបងដឹងឮទាំងសង្ខាងហើយពួកគាត់ហួសចិត្តណាស់ចាជនទី3អើយអ្នកសាហាវខ្លាំងណាស់ឈានជើងចូលមកបំបាយគ្រួសារខ្ញុំចាធ្វើឲ្យមនុស្សស្រីម្នាក់ប្ដូរចរិតពីមនុស្សស្លូតបូតទៅជាមនុស្សម្នាក់ផ្សេងទៀតចាក្រោយមកមិនទាន់បានប៉ុន្មានផងស្រាប់តែមានការទំលាយបង្ហាញពីមុខមាត់ជនទី3ដែលជាអ្នកបណ្ដាលឲ្យខ្លួននឹងគូស្នេហ៍តាក់ទងគ្នាមក5ឆ្នាំត្រូវបែកបាក់គ្នាចាតាមពិតជាចាគឺជាគ្រូជោគជ័យដែលគេផ្អើលចាប់ថ្ងៃមុនសោះចាក្រោយឃើញបែបនេះហើយភ្លាមស្រាប់តែខាងស្រីបានចេញមុខឆ្លើយតបទៅកាន់អតីតគូស្នេហ៍របស់ខ្លួនចាវិញបែបនេះថាតាមពិតមិនមែនអញ្ចឹងទេយើងបែកគ្នាតាំងពី6ខែមុនមកម្ល៉េះចាតែដោយសារគាត់នៅតែអង្វរសុំឲ្យខ្ញុំចារស់នៅជាមួយគាត់ចាអញ្ចឹងក៏ខ្ញុំនៅជាមួយគាត់ទៅចាអញ្ចឹងទៅមិនមែនថាខ្ញុំកុហកគាត់ក្បត់គាត់ទេនិយាយរួមទៅខ្ញុំមកនិយាយនេះទីមួយខ្ញុំចង់ការពារកិត្តិយសចាមនុស្សដែលខ្ញុំស្រឡាញ់ចាក្រោយចាក្រោយព្រោះអីគាត់ចាអត់មានបានដឹងចាអីទេគាត់ស្គាល់ខ្ញុំចាគឺខ្ញុំបានប្រាប់គាត់ថាខ្ញុំអត់មានអ្នកណាទេចាទាំងដែលការពិតខ្ញុំអត់មានអ្នកណាមែនចាហើយចំពោះមិត្តប្រុសចាស់របស់ខ្ញុំចាដូចខ្ញុំនិយាយអញ្ចឹងគឺខ្ញុំអាណិតខ្ញុំព្យាយាមឲ្យគាត់ត្រជាក់ម្ដងបន្តិចម្ដងបន្តិចចាព្រោះអីបើសិនជាយើងកាត់ចាប់ផ្ដាច់ភ្លាមភ្លាមគាត់នឹងឈឺចាប់ចាចាត្បតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា